បន្តជាបរំទៅនឹងវឌ្ឍនភាពរបស់ប្រទេសកម្ពុជាបន្តទៀតព្រវិជ្ជាជាតិកម្ពុជាបានក៏នឹងប្រកាសអនុវត្តនៅគម្រោងលើកកំពស់អំពីគុណភាពនិងសមត្ថភាពសុខាភិបាលដំណាក់កាលទី2នាដើមខែតុលាឆ្នាំ2022ខាងមុខនេះលោកជំទាវវិចិត្រឌិតជួរសัมបត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជានយោបាយគម្រោងលើកកំពស់គុណភាពនិងសមត្ថភាពសុខាភិបាល ថាមានប្រសាសន៍ដែរការឆ្លើយតបបន្ទាន់ទៅនឹងជំងឺ Covid-19 នឹងអាហាររូបធំនៅកម្ពុជាគឺបានអនុញ្ញាតឲ្យលោកស្រីអបណាសុមរតានដែលជាប្រធានផ្នែកសុខភាពអាហាររូបធំនឹងប្រជាជនតំបន់ប្រចាំតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកព្រមទាំងក្រមការងារធនធានគីពិភពលោកចូលជួយសម្ដែងការគូសសម្គាល់នឹងវិភាសាការងារស្ដីពី Health Nutrition and Population portfolio នឹងបច្ចុប្បន្នភាពនៃការអនុវត្តកម្រងនៅអតិសិកាក្រសួងលេខព្រឹត្តិការណ៍ទី12ខែកញ្ញាឆ្នាំ2022នេះសូមបញ្ជាក់ថាគម្រងលើកម្ពស់សមត្ថភាពសុខាភិបាលគុណភាពនិងសមត្ថភាពសុខាភិបាលនេះគឺដើម្បីធានានូវបង្កើននូវប្រសិទ្ធភាពគុណភាពនិងសវត្ថិភាពក្នុងការផ្តល់សេវាជូនដល់ប្រជាជនកម្ពុជាហើយគម្រងមួយនេះគឺជាគម្រងដែលមានថាវិការចំនួន3ធំធំសម្រាប់ដំណើរការអនុវត្តទី1គឺកិច្ចចប់ថាវិការរបស់រដ្ឋាភិបាលកម្ពុជា ទី2គឺកម្ចាត់ថាវិការចំនួននិងទី3គឺកម្ចាត់ថាវិការដែលជាគម្រោងអន្តរជាតិសម្បាធានបានថាកម្ចីលោកជំទាវវិជាអឌិតយួរសម្បត្តិបានថ្លែងផងដែរថាក្នុងនាមអាយដាមរដ្ឋមន្ត្រីកសិកម្មម៉មមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏សូមថ្លែងអំណរគុណដល់លោកស្រីប្រធានផ្នែកសុខភាពអាហាររូបត្ថម្ភនិងប្រជាជនប្រចាំតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកជាពិសេសតំបេរគីពិភពលោកដែលបានសម្របសម្រួលជាមួយដៃគូក្នុងការអនុវត្តគម្រោងលើកកម្ពស់គុណភាពនិងសមត្ថភាពសុខាភិបាល អរមានការរីកចម្រើននឹងវឌ្ឍនភាពហើយខិតខំបន្តអនុវត្តសហការជាមួយគ្នាបន្តទៀតជាការឆ្លើយតបវិញលោកស្រីអបណ្ណាក៏បានសូមកោតសរសើរដល់ថ្នាក់ដឹកនាំក្រសួងសិក្សាវិបាលក្រមការនាយកប្រជាទេសនិងអ្នកអនុវត្តកម្រោងទាំងអស់ដែលបានសហការយ៉ាងល្អជាមួយនឹងដៃគូអភិវឌ្ឍនានាជាមួយនឹងធនាគារពិភពលោកក្នុងកិច្ចសហប្រតិបត្តិការគ្នាក្នុងការអនុវត្តកម្រោងទាំង4គឺកម្រោងលើកកម្ពស់គុណភាព និងសមត្ថភាពសុខាភិបាលទី1គឺបានថានឹងសមត្ថភាពសុខាភិបាលទី1ហើយនឹងកម្រងលើកម្ពស់គុណភាពនឹងសមត្ថភាពសុខាភិបាលទី2ការឆ្លើយតបបន្ទាន់ទៅនឹងជំងឺ Covid-19 និងអាហាររូបឋមនៅកម្ពុជា